អ្នកមិននៅម្នាក់ឯងទេព្រោះអ្វីដែលអ្នកកំពុងធ្វើនៅពេលនេះនឹងបំភ្លឺផ្លូវរបស់អ្នកនៅខាងមុខដូច្នេះព្រមទទួលយកភាពឯកាសន្តោសអ្នកកំពុងត្រៀមខ្លួនសម្រាប់អ្វីដែលថ្មីសម្រាប់អ្នករាល់សមត្ថភាពទាំងអស់ចាប់ផ្ដើមដោយជំហានទី1គោលដៅហាក់នៅឆ្ងាយប៉ុន្តែរាល់សកម្មភាពតូចៗដែលអ្នកធ្វើនាំឲ្យអ្នកខិតរកគោលដៅកុំបណ្ដោយឲ្យភាពភ័យខ្លាចនៃការបរាជ័យរារាំងពីការចាប់ផ្ដើមផ្លូវទៅដល់គោលដៅកម្រនឹងរលូនណាស់ប៉ុន្តែជាបញ្ហាប្រឈមដែលអ្នកត្រូវតែជំនះបើមើលថយក្រោយរឿងរ៉ាវដែលអ្នកឆ្លងកាត់គឺជាផ្នែកមួយនៃដំណើរការជីវិតរាល់ពេលដែលអ្នកជួបអ្នករៀនពីរបៀបដែលក្រោកឡើងវិញកាន់តែខ្លាំងអ្នកផ្ដោតទៅលើរង្វាន់ដែលអ្នកទទួលបាននៅថ្ងៃខាងមុខផ្ដោតលើការអភិវឌ្ឍសមត្ថភាពមិនមែនភាពល្អឥតខ្ចោះនោះទេពីមួយថ្ងៃទៅមួយថ្ងៃមួយជំហានម្ដងមួយជំហានម្ដងអ្នកកំពុងតែជួបរឿងរ៉ាវជាច្រើននៅពេលដែលអ្នកមានអារម្មណ៍នឿយហត់ចូលអ្នកសួរខ្លួនឯងថាហេតុអ្វីបានជាអ្នកចាប់ផ្ដើមវាសមនឹងការប្រឹងប្រែងដែរឬទេផ្លូវនៅខាងមុខប្រហែលជាពិបាកប៉ុន្តែអ្នកនៅតែទៅបន្ត